ជម្រាបសួរបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំសាជាថ្មីសូមក្នុងវីដេអូនេះខ្ញុំមានកម្មវិធី 2 ដើម្បីចែករំលែកទៅកាន់អ្នកទាំងគ្នាសម្រាប់អ្នកទាំងគ្នាដែលប្រើប្រាស់ អញ្ចឹងក្នុងហ្នឹងយើងអាចចូលទៅកាន់កម្មវិធីទី1អញ្ចឹងកម្មវិធីទាំងពីរហ្នឹងគឺលីងអ្នកទាំងគ្នាអាចស្វែងរកនៅក្នុង description នៃវីដេអូរបស់ខ្ញុំបានអញ្ចឹងកម្មវិធីទី1ជាកម្មវិធីដែលយើងអាចធ្វើការតេស្តអញ្ចឹងមានន័យថាម្នាក់ទាំងគ្នាកំពុងតែស្វែងរកការទិញទូរស័ព្ទ iPhone មួយទឹកអ្នកទាំងគ្នាប្រកាសជាប្របាក់ឯងក្នុងការមើលអញ្ចឹងយើងមើលតែខាងក្រៅយើងនឹងទៅវាស្អាតប៉ុន្តែយើងដឹងថាមុខងារណាមួយដែលវាអត់ដំណើរការនៅលើទូរស័ព្ទហ្នឹងឯងចឹងហើយបងប្អូនអាចប្រើកម្មវិធីនេះដើម្បីតេស្តបាន ជាងឧទាហរណ៍ខ្ញុំចង់តែកាមេរ៉ាទៅវាដំណើរការអត់ខ្ញុំក៏ចូលកាមេរ៉ាហើយជួយពាក្យឆែកកាមេរ៉ាមកឃើញអញ្ចឹងមានទៅវាដំណើរការហើយយើងអាចធ្វើការចុចថតរូបមួយមើលអញ្ចឹងនៅពេលយើងថតហើយវាថា ហើយចុចរ៉ាន់អល់ទេស្ម៉ាគឺវាតេស្តមួយមួយអញ្ចឹងយើងចុចថារំញ័រអញ្ចឹងនៅពេលយើងចុចហើយទូរស័ព្ទយើងញ័រអត់យើងកាន់ញ័រអត់បើញ័រយើងចុចអូខេមកនេះតោះមកតេស្តការសាកយើងត្រូវការដោតសាកជាដើមហ្នឹងអញ្ចឹងវាសំខាន់មែនទែនកម្មវិធីមួយនេះហើយកម្មវិធីទី2ជាកម្មវិធីដែលយើងអាចឆែកព័ត៌មានទូទៅទាក់ទងនឹង iPhone អញ្ចឹងខ្ញុំមានiPhone XS Max ក្នុងហ្នឹងយើងអាចឆែកដូចជា model identifier អញ្ចឹងទាក់ទងព័ត៌មានទូទៅហ្នឹងហើយទាក់ទងនឹង ecran display វាមាន resolution ម៉ាន 2683x1242 ជាដើមហ្នឹងអញ្ចឹងយើងអាចមើលអាមុខងារមើលអាព័ត៌មានទូទៅរបស់វាបានទាំងអស់ដូចជាកាមេរ៉ាក្រោយវាយើងអាចឆែកកាមេរ៉ា 10 មេ ហើយវាមានគេមាន optical zoom កាមេរ៉ាមុខ 7 មេ អញ្ចឹងយើងអាចមើលបានច្រើនមែនទែនជាមួយនឹងកម្មវិធីនេះហើយល្អមែនទែនហើយកម្មវិធីពីរហ្នឹងសុទ្ធតែមាន rate ល្អនៅក្នុង App Store អញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាហើយខ្ញុំជួបបងប្អូនទាំងគ្នានៅវីដេអូក្រោយទៀត